តេស្តវិជំនជនចិត្តីក្រុមគ្រប់កត់មកដល់ពេលនេះក្រុមហ៊ុន Massimo បានចំណាយប្រាក់អស់ខ្ទង់100លានដុល្លារជំវិញការតតស៊ូផ្លេច្បាប់ជាមួយ Apple ខណៈដែលបើទោះបីជាខាត់បង់ប្រាក់ចរានក៏ពិតមែនប៉ុន្តែ CEO ក្រុមហ៊ុន Massimo បានបញ្ជាក់ថាខ្លួននឹងមិនបញ្ឈប់ការបដិសេធដាច់ខាតរហូតដល់ Apple ព្រមចងសំណងទៅខ្លួន តាមរយៈការជជែកផ្សាយថ្មីៗនេះបានឲ្យដឹងថាការតស៊ូផ្លូវច្បាប់របស់ក្រុមហ៊ុន Massimo ជាមួយនឹង Apple រហូតមកទល់នឹងពេលនេះបានធ្វើឲ្យខាតបង់ប្រាក់អស់ប្រមាណជា100លានដុល្លារជុំវិញនឹងការលួចប៉ាត់បង់ប្រាក់នៅក្នុង Apple Watch តែយ៉ាងណាក៏ដោយបើទោះបីជាខាតបង់ច្រើនក៏ពិតមែនក៏ CEO ក្រុមហ៊ុន Massimo បានបញ្ជាក់ថាខ្លួននឹងមិនបញ្ឈប់ការប្តឹងផ្តល់ជាដាច់ខាតរហូតដល់ Apple ព្រមសងសំណងទៅខ្លួននេះបាទតាមការជជែកផ្សាយរបស់សារព័ត៌មាន Apple Insider នៅថ្ងៃទី3ខែមករាឆ្នាំ2023ចំនួនរវាងក្រុមហ៊ុនតាំងពីនេះបានចាប់ផ្ដើមតាំងតែពីខែមករាឆ្នាំ2020មកម្លេះនៅពេលនោះ ما ស៊ីម៉ូបានចាប់ប្រកាស Apple ពីបាត់គ្រប់ខិតជាមួយនឹងបុគ្គលិករបស់ខ្លួននឹងលុយយកបតាងបច្ចេកវិទ្យាទរពីនិតទៅលើមុខងារសុខភាពយកទៅប្រែនៅក្នុង Apple Watch បញ្ហានេះទៅតែបានចាប់ផ្ដើមបើកកាយខ្លាំងនឹងកំឡុងក្តីកាខែធ្នូដោយគណៈកម្មការពាណិជ្ជកម្មអន្តរជាតិរបស់សហរដ្ឋអាមេរិកហៅកាត់ថា ITC បានសម្រេចថា Apple បានរំល وب លើប៉តង់បច្ចេកវិទ្យាវិជ្ជសាសដែលកាន់កាប់ដោយ Maximote នៅក្នុងបច្ចេកវិទ្យាវ៉ោះអុកស៊ីសែនក្នុងឈាមដែលប្រើនៅក្នុង Apple Watch Series 9និង Series Ultra 2ក្រៅមានការអង្កោះកូពី Apple Watch ជំនិចដល់ការហាមប្រាមនៅការលក់ Apple Watch ទាំងពីរ model នៅសហរដ្ឋអាមេរិកនិងដាក់សម្ណារជាបន្តបន្តទោះលោកអាមេរិកក៏បានសម្រាប់បញ្ជាពេលហាមឃាត់និងអនុញ្ញាតឲ្យ Apple អាចលក់បន្តបានរហូតដល់ថ្ងៃទី12ខែមករាឆ្នាំ2024មុនពេលការសម្រាប់ចិត្តចុងក្រោយ ដោយពីអញ្ញាធកុយនឹងការពីប្រមដោយសហរដ្ឋអាមេរិកយ៉ាងណាមិញតែកតងទៅនឹងបញ្ហានេះបាទទោះបីជាទីលាការអាមេរិកសម្រាប់បញ្ជាពេលនិងរងចាំការស៊ើបអង្កេតបន្តក៏ដោយខាងភ្នាក់ងារក្រុមហ៊ុន Massimo ក៏ហាក់មិនពេញចិត្តនឹងការសម្្រេចចិត្តនេះទេដោយរបាយការណ៍ចុងក្រោយនេះ CEO របស់ក្រុមហ៊ុន Massimo បាននិយាយថាខ្លួននៅតែបន្តបដិងប្រដៅរហូតដល់ Apple យល់ព្រមបង់ប្រាក់សម្រាប់ការលុយបាត់តង់របស់ខ្លួនក៏ដូចជាការរកចិត្តធោះសម្រាប់បច្ចេកវិទ្យាវិជ្ជាជីវៈដែលបង្កើតឡើង ដៃម៉ាស៊ីម៉ូផ្ទាល់ផងដែរ